ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលសូសលញូចាបើមិនជួបគ្នាជាថ្មីនៅអត្តបទព័ត៌មាននិងរឿងរ៉ាវថ្មីថ្មីជាបន្តឆតមែនតើប្រវែងរៀមដៃក៏អាចប្រាប់ពីចរិតអាចកំបាំងរបស់អ្នកបានដែរចាក្នុងចំណោមរូបភាពខាងក្រោមនេះតើរូបមួយណាដែលត្រូវនឹងរៀមដៃរបស់អ្នក វាអាចជារឿងដែលយើងពិបាកនឹងយល់ប៉ុន្តែអ្នកជំនាញចិត្តវិទ្យាបានពន្យល់ថាការពិតប្រវែងរៀមដៃក៏អាចបញ្ជាក់ពីអ្វីម្យ៉ាងចាពីអត្តចរិតរបស់អ្នកបានដែរចង់ដឹងថាការទូទាររបស់ពួកគេឆុតឬមិនឆុតសូមតាមដានទាំងអស់គ្នាចាលេខ1កូនដៃវែងជាងខ្សែបន្ទាត់ដំបងរបស់ដៃនាងបង្ហាញថា អ្នកជាមនុស្សមានភាពតស៊ូមានផែនការច្បាស់លាស់ចូលចិត្តធ្វើការធ្ងន់ចាថែមទាំងជាមនុស្សចិត្តល្អមិនចាប់អារម្មណ៍នឹងរឿងបន្តិចបន្តួចអាចដឹងពីអារម្មណ៍ខាងក្នុងបានតាមរយៈទឹកមុខនិងក្រសែភ្នែកអ្នកស្គាល់បុណ្យស្គាល់បាបបើមានអ្នកណាមកជួយអ្នកក៏ព្យាយាមសងគុណគេវិញមិនដែលខានអ្នកជាមនុស្សហ៊ានប្រឈមនឹងបញ្ហា អ្នកណាធ្វើល្អដាក់អ្នកធ្វើល្អដាក់វិញអាក្រក់ដាក់អ្នកអាក្រក់ដាក់វិញចាអាចចាត់ទុកបានថាជាអ្នកចម្បាំងយ៉ាងពិតប្រាកដលេខ2កូនដៃខ្លីជាងខ្សែបន្ទាត់ដំបងរបស់ដៃនាងអ្នកមានភាពរ៉ូមែនទិកយកចិត្តទុកដាក់នឹងមនុស្សដែលខ្លួនស្រឡាញ់បើជួបមនុស្សប្លែកមុខអ្នកក៏ស្ងៀមមិនសូវនិយាយស្ដីមើលទៅដូចជាមនុស្សក្រអឹតក្រទមប៉ុន្តែបើ បានស្និទ្ធស្នាលជាមួយអ្នកហើយចាជាមួយហើយអ្នកងាយនឹងចុះសម្រុងជាមួយគេណាពេលសប្បាយចិត្តឬកំពុងមានក្តីសុខចូលចិត្តនិយាយច្រើនមិនឈប់តែពេលកើតទុក្ខវិញសុខចិត្តនៅម្នាក់ឯងលាក់អាចកំបាំងលាក់អារម្មណ៍មិនឲ្យអ្នកណាដឹងបានឡើយលុះត្រាតែជាមនុស្សដែលអ្នកទុកចិត្តបំផុតទើបនិយាយរឿងក្នុងចិត្តឬរឿងផ្ទាល់ខ្លួនជាមួយបែបនេះបង្ហាញថាអ្នកជាមនុស្សរឹងមាំ មានភាពអត់ធ្មត់ប៉ុន្តែធ្វើឲ្យអ្នកដតីពិបាកស្គាល់ធាតុពិតរបស់អ្នកណាចាទី3គឺកូនដៃនៅត្រឹមខ្សែបន្ទាត់ដំបងរបស់ដៃនាងជាមនុស្សមានអំណោយទានមានភាពកក់ក្តៅងាយងាយមើលទៅគួរឲ្យរាក់ទាក់មានភាពជាខ្លួនឯងច្បាស់លាស់អ្នកចូលចិត្តសើចសប្បាយជាមួយគេជាមួយឯងប៉ុន្តែនៅពីក្រោយសំឡេងក្អាកក្អាយនោះក៏បង្កប់នូវភាពឯកា ពេលខ្លះមានអារម្មណ៍ថាខ្លួនរស់នៅក្នុងពិភពលោកដ៏ធំធេងនេះតែម្នាក់ឯងអ្នកស្ពាយសេចក្តីទុកសោកតែម្នាក់ឯងដោយស្ងៀមស្ងាត់ហេតុនេះហើយទើបអ្នកមានភាពអត់ធ្មត់ខ្ពស់សម្បកក្រៅមើលទៅរឹងមាំចេះជួយជ្រោមជ្រែងយកចិត្តទុកដាក់លើអារម្មណ៍អ្នកដទៃគ្រប់ពេលវេលាប៉ុន្តែខាងក្នុងវិញជាមនុស្សពូកែអៀនប្រៀនខ្លាចភាពបរាជ័យ ប៉ុន្តែអ្នកត្រៀមខ្លួនរួចជាស្រេចក្នុងការតស៊ូនឹងរឿងផ្សេងៗយ៉ាងមុតមាំចាយ៉ាងម៉េចដែរត្រូវនឹងចរិតអាចកំបាំងរបស់អ្នកបានប្រមាណភាគរយដែរចំណុចរបស់អេដមីនឆុតណាស់ប្រាប់ទៅចែករំលែកការទូទាយនេះទៅលេងជាមួយនឹងមិត្តភ័ក្តិឬមនុស្សដែលអ្នកចង់ដឹងពីរបស់គេក៏បានដែរណាដើម្បីអាចប្រស្រ័យទាក់ទងគ្នាប្រកបដោយភាពសប្បាយរីករាយនិងចុះសម្រុងគ្នាបានយ៉ាងល្អ ចាប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននិងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់បើសិនជាបងប្អូនពេញចិត្តនឹងវីដេអូនេះសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណ